ជាថ្មីម្ដងទៀតខ្ញុំបាទសូមធ្វើការបង្ហាញអំពីរបៀប download កម្មវិធី Foxy Reader បាទគឺជាកម្មវិធីសម្រាប់អានឯកសារ PDF ផ្អល PDF បាទនេះគឺជាកម្មវិធី Foxy Reader version ប្រហែលទេបាទចង់បង្ហាញបងប្អូនថាកម្មវិធីនេះគឺជាកម្មវិធីមួយប្រភេទសម្រាប់អាន file PDF មានលក្ខណៈងាយស្រួលស្រាលស្រួលប្រើហើយនឹងរហ័សមិនដូចជាកម្មវិធីដែលបងប្អូនធ្លាប់ប្រើពីមុនកម្មវិធីAcrobat ឬក៏កម្មវិធីអីផ្សេងផ្សេងទេហើយកម្មវិធីនេះគឺខ្ញុំចូលចិត្តប្រើហើយខ្ញុំសូមរីកមិនឲ្យបងប្អូនប្រើប្រាស់នៅកម្មវិធីនេះពីព្រោះថាវាងាយស្រួលបាទហើយកម្មវិធីនេះសោតបងប្អូនអាចចូលទៅ download នេះគឺកម្មវិធីនេះតាមរយៈGoogle ក៏បានតាមរយៈ link ដែលខ្ញុំ copy នេះក៏បានបាទអញ្ចឹងគឺយើងចូលមកតាមណាមកហើយយើងអាចធ្វើការ download វាបានមានលក្ខណៈស្រួលហើយចង់បញ្ជាក់ថាក្រៅពីកម្មវិធីនេះក៏មានកម្មវិធីជាច្រើនទៀតដែរប៉ុន្តែវាអត់ដូចពីកម្មវិធីនេះបាទហើយនេះគឺជា file Foxy Reader 8.0 ហើយគឺយើងអាចdate នេះគឺវាដាក់មកថ្ងៃទី7ខែ4ថ្ងៃ2007ចំនួនទំហំតែ11.5 មេទេហើយលោកអ្នកអាច download តាមរយៈនេះគឺ link នេះបាទហើយឬក៏ចូលតាមរយៈស្អីគេ www.foxitsoftware.com បាទអញ្ចឹងយើងចូលមកប៉ុណ្ណឹងនេះឥឡូវយើងវាយចូលប៉ុណ្ណឹងមកនេះគឺយើងវាយចូលប៉ុណ្ណឹងមកហើយគឺយើងវាមានច្រើនប៉ុន្តែយើងចុចទៅលើ file download lain ni download មកបាទហើយនៅក្នុង download ហ្នឹងគឺវាមានច្រើនគឺវាមានលក្ខណៈ trial បាទលក្ខណៈ trial ច្រើនហើយនេះគឺជាយើងមិនបាច់យក enterprise ទេគឺយើងយក free download បាទ free download មកចុចមកដល់ពេលចុចមកគឺយើងជ្រើសរើសយកភាសាគឺជាភាសាអង់គ្លេសបន្ទាប់មកគឺចុចប៊ូតុង download បាទបាទបន្ទាប់មកគឺយើងចុចលើប៊ូតុង save យើងប្រើ trial បាទហើយមួយទៀតចុច back មកគឺយើងអាចដំឡើងកម្មវិធី Foxy Reader នឹងជា add on នៅក្នុង Firefox ក៏បានដែរនេះយើង select ហើយយើង copy ហើយយើងចុចទៅលើអក្សរ R មកលើ keyboard ទៅមកយើងចុច add on ហើយយើងកន្លែងនេះគឺយើងផាស add on ចូលមកហើយយើងចុចលើប៊ូតុង search បាទនេះគឺ reader វាមានច្រើនបាទ reader គឺមានច្រើនហើយគឺយើងអាចយក reader នេះក៏បានហើយនេះក៏បានបាទឲ្យទៅពួក reader ក៏យើងអាចធ្វើបានទាំងអស់ហើយនេះក៏បានដែរហើយនេះចំពោះយើងសម្រាប់តែដំឡើងលើ mic Mozilla Firefox បាទហើយយើងនេះគឺយើងធ្វើបានហើយអានេះគឺមុនតែ download បាទហើយកាលណាយើង download ហើយអីហើយគឺយើងអាចដំឡើងបាទគឺយើងដំឡើងធ្វើការដំឡើងនេះគឺជា file ដែលយើងបាន download អូខេនេះគឺយើងគឺ file ដែលយើងបាន download នៅក្នុងនេះបាទនេះអញ្ចឹងគឺយើង double click លើវាទៅគឺយើងអាចធ្វើការ download បានហើយដល់ធ្វើការ install បាទខ្ញុំធ្វើការរងចាំទៅនេះគឺជា file ដែលខ្ញុំ download មកសារហើយប៉ុន្តែខ្ញុំចង់បង្ហាញបងប្អូនថារបៀប download ហើយ
nâng được việc install lấy cái trong slot install lấy và ok tăng cái phần chuẩn định tới cứ việc install hết job hay dùng ai prepare bàn vì lẽ nặng nghi sưu nó trong cam thi mùi sral trên cam thi đồ tây tiệt hay xô một con đáy chấm cua bông ôn đài prepare cam thi này xô complete chuẩn like share comment ấy chẳng tới bông ôn và chơi subscribe đi không là bây giờ tour nơi ban nơi video mới mấy tiệt và mấy cái chiếc camera thì Foxy Reader và này hay cái giờ nghi sưu mang tên không cam phê phê ok nghi sưu và mình bị bạ đây cảm thấy ra lươn là hát toàn chật chân là chụp cuộc cao bằng hai nhờ đặc biệt download video được nông Foxy Reader nó bên đi nhằm có xoan là mặt ra cho bài xung khép số bóng ôn người ta chú ý cho subscribe, like, share ở bàn trơn trơn phong bà ở bóng ôn dưới bàn dốt bàn xoay dốt làm bì cam thi này hay số bóng quân số nhiệm lìa.